ការរក subscriber សំខាន់សម្រាប់ធ្វើឲ្យ channel របស់យើងរីចចម្រើនដែរឬទេតើ quality និង quantity មួយណាសំខាន់ជាងតើមានកੁੰិលអ្វីខ្លះដែលជួយឲ្យយើងជោគជ័យនៅក្នុងការបង្កើត channel YouTube ឆ្នាំ2021ខាងមុខនេះធ្ួយមិនដបីបង្កើត content មួយឲ្យបានល្អសម្រាប់ឆ្នាំ2021តើគួរជ្រើសរើសយ៉ាងនេះប្រភេទណា ហើយខ្ញុំនឹងសង្ខេបចំណុចទាំងអស់នេះឡើងវិញហើយចែករំលែកនៅចំណុចទាំងនេះជាកੁੰិលពិសេសហើយជាវីដេអូសំខាន់សម្រាប់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាបាទសួស្ដីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនទាំងអស់គ្នានៅកੁੰិលក៏ដូចជាផ្លូវសម្រាប់ធ្វើដំណើរចំពោះទៅកាន់ YouTube ປີ2021ខាងមុខនេះមានបងប្អូនមួយចំនួនតែងតែបាក់ទឹកចិត្តតែងតែអស់កម្លាំងចិត្តនៅក្នុងការថតវីដេអូនៅក្នុងការផលិតវីដេអូទាំងដែលខ្លួនឯងកំពុងតែធ្វើដំណើរទៅមុខហើយបងប្អូនខ្លះទៀតក៏តែងតែឆ្ងល់ថាធ្វើម៉េចដើម្បីគ្រប់គោលការណ៍ YouTube សនួរដដែលដដែលហើយក៏ដូចជាចម្លើយនៅក្នុងស្ទើរតែគ្រុបវីដេអូរបស់ខ្ញុំគឺអ្នកអស់នេះត្រូវរកឲ្យបាន4000ម៉ោង 4000ម៉ោងនៃសរុបចំនួនម៉ោងទាំងអស់ដែលវីដេអូរបស់អ្នកនរទាំងនេះត្រូវបានគេ view មើលហើយនឹងធ្វើយ៉ាងណាអ្នកនរទាំងនេះត្រូវរកឲ្យបានចំនួនទឹកបំផត់គឺ1000 subscriber ចំនួនអ្នកដែល subscribe channel របស់អ្នកនរទាំងនេះគឺ1000 subscriber នោះអ្នកនរទាំងនេះនឹងមានឱកាសរកចំណូលពី YouTube ជារៀងរាល់ប្រឹកគឺពេលដែលយើងក្រោបពីតំណែងឡើងគឺដឹងថាសบายចិត្តដោយសារតែ YouTube បានរកលុយឲ្យយើងជារៀងរាល់ថ្ងៃមុននឹងចែករំលែកទៅចំណុចទាំងអស់នេះធ្វើយ៉ាងណាយើងអាចរកវិធីសាស្ត្រក៏ដូចជាផ្លូវទៅកាន់ YouTube 2021សម្រាប់បងប្អូនថ្មីថ្មីដែលអត់ទាន់ Subscribe Channel របស់ខ្ញុំបងប្អូនអាចចុច Subscribe រក Channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានកញ្ញឹះក៏ដូចជាផ្នែកកំណត់នៅក្នុងការរកលុយពី YouTube មេរៀនរកលុយពី YouTube Facebook ហើយនឹងការលើកតកចិត្តផ្សេងផ្សេងពីខ្ញុំ អ្វីអ្វីគឺវាមានឡើងវាមានចោះវាមានជោគជ័យវាមានបរាជ័យក៏ប៉ុន្តែយើងត្រូវតែយកភាពបរាជ័យរបស់យើងមកធ្វើជាឈ្នាន់មកធ្វើជាដុំថ្មដើម្បីឲ្យយើងជាន់រំលងផុករំលងទឹកធ្វើយ៉ាងណាឲ្យយើងអាចឈានទៅដល់គោលដៅអសុំអ្នកនរគុំសោកសំរែងគុំចំណាយពេលនៅក្នុងការអង្គុយទុកសោកឬក៏អានសុពន្ធចិត្តជាមួយគ្នាទៅវិញទៅមកអីបើសិនជាដាក់ចិត្តដាក់កាយថាធ្វើ YouTube គឺអ្នកនរគ្នា cut come forecast ផ្ដោតធ្វើយ៉ាងណាផលិតវីដេអូរបស់អ្នកនរគ្នាឲ្យកាន់តែល្អពីមួយថ្ងៃទៅមួយថ្ងៃសំណួរទី1ក៏ដូចជាចំណុចទី1ដែលខ្ញុំចង់ចែករំលែកទៅអ្នកនរគ្នាដែរជាចំណុចសំខាន់ហើយអ្នកនរគ្នាខ្លះគឺក្រោយពីស្ដាប់នៅចំណុចទី1នេះឲ្យគឺច្បាស់ជាភឺភ្នែកអឺសំណួរតែងតែសួរខ្ញុំថាតើ subscriber ពិតជាសំខាន់ណាស់សម្រាប់ channel របស់យើងមែនដែរឬទេ បាទតែចម្លើយរបស់ខ្ញុំកាលពីអតីតកាលកាលពីឆ្នាំ2005នៅពេលដែល YouTube ចាប់ផ្ដើម Grow ចាប់ផ្ដើមរីកចម្រើននៅបណ្ដាញសង្គមខ្លួនមួយនេះគឺ Subscriber គឺជា King Subscriber គឺជាអតិថិជនដែលអស់ចាយើងច្រើនណាស់និយាយថាអតិថិជនគឺជាស្ដាច់នឹងឯងគេហៅថា Subscriber គឺជាស្ដាច់ ប៉ុន្តែនៅស្ថានភាពបច្ចុប្បន្ននេះឆ្នាំ2020 2021ខ្ញុំមិនបាននិយាយ2018 19មកទេខ្ញុំនិយាយចាប់ពីពេលនេះតទៅគេលែងឲ្យតម្លៃទៅលើ subscriber ទៀតហើយ YouTube លែងផ្ដាល់នៅតម្លៃលែងធ្វើការវាយតម្លៃទៅលើ channel ណាដែលមាន subscriber តិចឬច្រើនទៀតហើយ YouTube ផ្ដាល់តម្លៃទៅលើ click through rate បានន័យថា តើវីដេអូរបស់អ្នកនរគ្នានឹងមានចំនួនអ្នក klik ច្រើនដែរឬទេបើសិនជាវីដេអូរបស់អ្នកនរគ្នាមានចំនួនអ្នក klik ច្រើននោះវីដេអូរបស់អ្នកនរគ្នានោះ channel របស់អ្នកនរគ្នានឹងរែងខ្ពស់ YouTube នឹងប្រើប្រាស់ algorithm បែបនេះដើម្បីវាតម្លៃទៅលើវីដេអូរបស់អ្នកនរគ្នាថាតើវីដេអូរបស់អ្នកនរគ្នាគឺជាការពេញចិត្តរបស់ viewer ដែរឬទេ បើវីដេអូរបស់អ្នកនរគ្នាគឺជាវីដេអូល្អដែលមានប្រយោជន៍សម្រាប់ viewer គឺច្បាស់ណាស់ច្បាស់ជាមានអ្នក klik ច្រើនហើយចំណុចទី2គឺមធ្យមនៃការមើលមធ្យមនៃការមើលបាទគិតជាមធ្យមនៃការមើលវីដេអូរបស់អ្នកនរគ្នាឧទាហរណ៍វីដេអូរបស់អ្នកនរគ្នាផលិតមក10នាទីតើជាមធ្យមប៉ុន្មាននាទីដែល viewer ចាក់ចាក់ផ្ដើម view ពី channel របស់អ្នកនរគ្នាពីវីដេអូរបស់អ្នកនរគ្នាពីចំណុចចាប់ផ្ដើមរហូតដល់ចប់ឧទាហរណ៍បើសិនជាវីដេអូរបស់អ្នកនរគ្នាមាន view ចាប់ពីចន្លោះ6នាទីឡើងនោះវីដេអូរបស់អ្នកនរគ្នាកាន់តែ reing up កាន់តែ suggest ទៅកាន់ viewer ដទៃដទៃទៀតដែលមានលក្ខណៈសម្បត្តិស្រដៀងស្រដៀងទៅនឹង viewer របស់អ្នកនរគ្នាដែលកំពុងតែមើលវីដេអូរបស់អ្នកទាំងអស់គ្នា នេះដល់គ្នាដែលឃើញឆាណែលខ្លះ 100k subscriber ប៉ុន្តែពេលដែល post ចាញ់ទៅ view ក្នុង1ម៉ោងត្បូងអត់បាន50 view ផងឆាណែលខ្លះមួយ m subscriber ប៉ុន្តែពេលដែល post 1ម៉ោងទៅអត់បានទាំង 1k view ផងនេះគឺដោយសារតែ YouTube algorithm ឡើងគិតអំពីចំនួន subscriber ឡើង show ទៅកាន់ subscriber បន្តទៀតឯងគឺ YouTube កត្តាតើវីដេអូរបស់អ្នកនរគ្នានឹងមានអ្នកឃ្លីករេតនឹងប្រមាណភាគរយមានអ្នក watch time នឹងរយៈពេលប្រវែងប្រមាណហើយបាន YouTube ចាប់ផ្ដើមរេង suggest វីដេអូរបស់អ្នកនរគ្នាចេញអញ្ចឹងបានខ្ញុំច្រើនតានិយាយថាបើសិនជាវីដេអូរបស់អ្នកនរគ្នាធ្លាក់ view គឺដោយសារតែអត់មាន view បានន័យថាតើកាលណាអត់មានអ្នក view ក្នុងរយៈពេលវែងអត់មានអ្នកឃ្លីកអ្នកនរវីដេអូនឹងគឺដឹងតែធ្លាក់ដឹងតែធ្លាក់ view ហើយបាទ ចឹងបានខ្ញុំចង់ឲ្យអ្នកនរគ្នាចូលទៅមើល YouTube Studio របស់អ្នកនរគ្នាហើយអ្នកនរគ្នាចូលទៅមើល Analytics ហើយអ្នកនរគ្នាចុចទៅលើ Audience អ្នកនរគ្នាមើលមើលថាបើ Subscriber របស់អ្នកនរគ្នាដែលមើលវីដេអូរបស់អ្នកនរគ្នាមានប្រមាណភាគរយណាន់ Subscriber មានប្រមាណភាគរយច្បាស់ណាស់ណាន់ Subscriber ច្បាស់ជាច្រើនជាង Subscriber មែនទេបាទចំណាយចំណុចទី2គឺថាតើគុណភាពនិងចំនួនវីដេអូ ម <muchina> ួយណាល្អជ bon, ាងឬក៏យើងនិយាយថា quantity ហើយនិង quality មួយណាប្រសើរជាងសម្រាប់ខ្ញុំគឺទាំង quantity ទាំង quality គឺសុទ្ធតែជាចំណុចសំខាន់ដូចៗគ្នាប៉ុន្តែខ្ញុំបដោតទៅលើវីដេអូខ្ញុំឲ្យតម្លៃទៅលើវីដេអូណាដែលមានប្រយោជន៍ដែលមានគុណភាពច្រើនជាងចំនួនវីដេអូដែលដែលអ្នកទាំងអស់គ្នាចេះតែផុសផុសទៅ ចេះតែអាប់ឡូតធ្វើឲ្យតែបានបានទៅឧទាហរណ៍អ្នកនរអ្នកនរគ្នាទៅទិញឥវ៉ាន់នៅក្នុងហាង2005ហើយម្នាក់ទៀតក៏ទិញកំបូបនៅក្នុងហាង Gucci ឬក៏ហាងល្បីល្បីតាតាអ្នកនរគ្នាគិតមើលគុណភាពនៃការប្រើប្រាស់របស់ទាំងពីរហ្នឹងមួយណាល្អជាងគឺច្បាស់ជាហាង brand brand ប ਾਕ គេល្អជាងឯមិនទេបាទដូច្នេះអ្នកនរគ្នាត្រូវចាប់អារម្មណ៍ថា ផលិតវីដេអូឲ្យបានច្បរលហើយឲ្យវីដេអូទាំងនោះមានគុណភាពថែមទៀតមានប្រយោជន៍សម្រាប់មនុស្សផ្តល់ដំណ ላይ ឲ្យមនុស្សលើកទឹកចិត្តមនុស្សផ្តល់នៅដំណោះស្រាយផ្សេងៗដើម្បីជាជាការជួយទៅដល់ viewer របស់អ្នកទាំងអស់គ្នានៅពេលដែលគាត់ជួបនូវបញ្ហាផ្សេងៗចំណុចដែលខ្ញុំចង់បដោតហើយនិងកត់សម្គាល់ឲ្យខ្លាំងមែនទែនចំណុចនេះគឺ click through red អ្នកទាំងអស់គ្នាត្រូវចាំថា បើសិនជាមានវីដេអូរបស់អ្នកនរគ្នាណាមួយផ្ទុនោះឆាណែលរបស់អ្នកនរគ្នានឹងផ្លាស់ប្ដូរវីដេអូមួយអាចផ្លាស់ប្ដូរឆាណែលរបស់អ្នកនរគ្នាដូចនៅក្នុងឆាណែលរបស់ខ្ញុំអញ្ចឹងណាឆាណែលថ្មីរបស់ខ្ញុំមួយនេះវីដេអូទី1ទី2របស់ខ្ញុំគឺជាវីដេអូដែលផ្ទុខ្លាំងអញ្ចឹងធ្វើឲ្យឆាណែលរបស់ខ្ញុំចាប់ផ្ដើមមាន view ហើយតែមាន view វាចាប់ផ្ដើមបាទស្អាតនៅវីដេអូរបស់យើងចេញទៅកាន់ viewer ដែលមានអរិយាបថដែលមានអតិចររ បូ YouTube វាសិក្សាទៅលើ viewer ច្បាស់ច្បាស់ថា viewer ណាចូលចិត្តវីដេអូ content ប្រភេទណាដូច្នេះពេលដែលអ្នកនរខ្ញុំចាប់ដើមថតវីដេអូត្រូវបញ្ចូលក្តីស្រឡាញ់បញ្ចូលមโนសេចក្តីចេតនាបញ្បញ្ញាញនៅអ្វីអ្វីទាំងអស់ដែលអ្នកនរខ្ញុំមានដើម្បីជួយមនុស្សដើម្បីធ្វើឲ្យមនុស្សពេញចិត្តនៅវីដេអូរបស់អ្នកនរខ្ញុំចំណុចធំទី3តាមានកੁੰិលឹះអ្វីដែលធ្វើឲ្យជោគជ័យនៅក្នុង Channel YouTube ឆ្នាំ2021ខាងមុខនេះ ខ្ញុំមាន2ចំណុចកន្លែងនេះសម្រាប់ចែករំលែកទៅដល់អ្នកអរគ្នាទី1អ្នកទាំងអស់គ្នាត្រូវដឹងថា YouTube គឺជាហាងអេវ៉ាន់ YouTube គឺជាហាងដាក់ឈ្មោះហាងឲ្យបានស្អាតឲ្យបានត្រឹមត្រូវបន្ទាប់មកទៀតទំនិញរបស់អ្នកទាំងអស់គ្នាអេវ៉ាន់របស់អ្នកទាំងអស់គ្នាគឺវីដេអូវីដេអូរបស់អ្នកទាំងអស់គ្នាត្រូវតែមានគុណភាពត្រូវតែជាវីដេអូដែលជួយមនុស្សដែលដោះស្រាយបញ្ហាដល់មនុស្ស ដែលកွာហាងរបស់យើងឲ្យបានស្អាតដោយតែខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាបានបង្ហាញឲ្យការ customize channel របស់អ្នកទាំងអស់គ្នានៅឆ្នាំ2021ធ្វើយ៉ាងណា customize channel របស់អ្នកទាំងអស់គ្នាឲ្យសាកសមជា professional channel ឲ្យសាកសមជាដៃគូរឡយពី YouTube <coughs> ឲ្យ YouTube គិតថាអ្នកទាំងអស់គ្នាគឺជាមនុស្សពិតប្រកបគឺជា channel ពិតប្រកបច្បាស់លាស់មួយដែលចង់រឡយជាមួយគ្នា ហើយយកចិត្តទុកដាក់ជាមួយនឹង viewer របស់អ្នកនរគ្នាដែលដូចដែលខ្ញុំបាននិយាយទាំងថាត្រូវឆ្លើយតប comment ត្រូវផ្ដល់ like និងបេះដូងដល់ viewer របស់អ្នកនរគ្នាពីព្រោះពួកគាត់ខិតខំចំណាយពេលដើម្បី comment មួយយើងដូច្នេះយើងត្រូវឆ្លើយតបតាមលັດធិបភាពដែលធ្វើទៅបានខ្ញុំនិយាយបែបហ្នឹងមិនមែនបានន័យថាគ្រុប comment ត្រូវតែឆ្លើយតបទេប៉ុន្តែ comment ទាំង lain ណាដែលមើលទៅថាយើងគួរឆ្លើយតបយើងត្រូវតែឆ្លើយតប comment របស់គាត់នៅក្នុង សម័យការបច្ចុប្បន្ននេះ channel YouTube គឺដូចជាទីផ្សារបច្ចុប្បន្នអញ្ចឹងគឺអ្នកទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ទៅលើអតិថិជនរបស់អ្នកទាំងអស់គ្នាអតិថិជនរបស់អ្នកទាំងអស់គ្នាគឺជាស្ដាច់ viewer របស់អ្នកទាំងអស់គ្នាគឺជា king ហើយ viewer របស់អ្នកទាំងអស់គ្នាខ្ញុំបានបញ្ជាក់ឲ្យថាមិនមែនគ្រប់ subscriber របស់អ្នកនរគ្នាជា viewer ទេអ្នកខ្លះគាត់អត់ជា subscriber របស់អ្នកទាំងអស់គ្នាទេប៉ុន្តែគាត់ view video របស់អ្នកនរគ្នាគ្រប់ពេលហើយចំណុចទី2 វីដេអូរបស់អ្នកទាំងអស់គ្នាត្រូវតែជាប្រភេទវីដេអូដែលជួយដោះស្រាយបញ្ហារបស់ viewer អ្នកទាំងអស់គ្នាអឺ content បែបនេះគឺជា content បែបពេញនិយមខ្លាំងឧទាហរណ៍ទូរស័ព្ទ iPhone មានបញ្ហានេះតើគួរដោះស្រាយបែបណាឧទាហរណ៍កុំព្យូទ័រមានបញ្ហានេះតើគួរដោះស្រាយបែបណាឧទាហរណ៍ការវិនិយោគដៃតើតើគួរដោះស្រាយបែបណា អត់ទេហោមនុស្សបាក់តចិត្តតតែយើងគួរដោះស្រាយឲ្យគាត់បែបណាបាទទាំងអស់នឹងឯង content បែបហ្នឹងគឺជា content ដែលពេញនិយមគ្រប់ស្ទាំងតគ្រប់ content ទាំងអស់ដែលអ្នកនរខ្ញុំផលិតនៅក្នុង channel YouTube គឺអ្នកនរខ្ញុំត្រូវតែធ្វើ content បែបណាដែលជា content មានប្រយោជន៍ប៉ុន្តែអ្នកនរខ្ញុំខ្លះគាត់ comment ថា content ខ្លះឃើញតែលេងសើចឃើញថានិយាយអត់បានការអីក៏មាន view ច្រើនដែរនោះលោកគូ បាទនេះគឺជាបែប content ផ្សេងមួយទៀតដែលខ្ញុំអត់តន់អត់តន់នយាយទេប៉ុន្តែខ្ញុំនយាយក្នុងឆ្នាំ2021ខ្ញុំបដោតតែលើ content ណាដែលជា content how to គឺអាចដោះស្រាយបញ្ហាដែលមនុស្សកំពុងតែជួបប្រទះនេះគឺជា content ដែលជួយចិញ្ចឹមបំផុតប៉ុន្តែមិនមែនបประกาศថាឲ្យតែអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំគឺដឹងតែជោគជ័យទេគឺអាស្រ័យទៅលើភាពអត់ធ្មត់និងភាពតស៊ូរបស់អ្នកទាំងអស់គ្នាអាស្រ័យទៅលើអ្នកទាំងអស់គ្នាចេះ ទើបអរម្បណ្ណាពីពួកកាណាអ្នកនាងអរនាងធ្វើ content បែបហ្នឹងច្បាស់ជាមាន comment ដែលជាប្រមាថជា comment ដែលមាក់ងាយចូលមកអញ្ចឹងអ្នកនាងអរនាងត្រូវគ្រប់គ្រងអារម្មណ៍ឲ្យបានចំណុចទី4តើធ្វើយ៉ាងណាដើម្បីអាចផលិត content មួយឲ្យកាន់តែល្អឡើងល្អឡើងល្អឡើងនៅក្នុងឆ្នាំ2021ទី1អ្នកទាំងអស់គ្នាត្រូវរៀនសូត្រពី YouTube អ្នកនាងអរនាងត្រូវរៀនពី Channel របស់លោកគ្រូសេងផ្សេងដែលអ្នកនាងអរនាងគិតថា គាត់គឺជា mentor របស់អ្នកនរនេះគឺជា master របស់អ្នកនរនេះគឺជាគ្រូរបស់អ្នកនរនេះដែលអ្នកនរនេះអាច follow បានអ្នកទាំងអស់គ្នាដាច់ខាតត្រូវតែរកអ្នកលើកតាចិត្តអ្នកនរនេះដាច់ខាតត្រូវតែរក channel ណាមួយដែលជាគំរូរបស់អ្នកទាំងអស់គ្នានោះត្រូវអ្នកទាំងអស់គ្នាអាច follow បានអ្នកដែលជោគជ័យនៅក្នុង YouTube គឺជាអ្នកដែល follow បានល្អសាកល្បងតាមវិធីសាស្ត្ររបស់ខ្ញុំសាកមើលចំណុចទី2 អ្នកនរគ្នាត្រូវរក topic ឲ្យបានល្អជាសំឡេងហៅថា right topic មិនមែន topic ធម្មទៅគឺ topic ល្អ post បានន័យថា upload post right time upload ឲ្យត្រូវម៉ោងត្រូវពេលខ្ញុំលើឧទាហរណ៍អ្នកនរគ្នាធ្វើ content ប៉ុនអំទុកអ្នកនរគ្នាទៅ upload នៅខែ1តើមានអ្នកមើលទេបាទអ្នកនរគ្នាធ្វើ content អំទុកត្រូវ upload នៅក្នុងពិធីប៉ុនអំទុក អ្នកនរធានធ្វើ content បែបចូលឆ្នាំខ្មែរអ្នកនរធើអាប់ឡូតនៅក្នុងរដូវកាលចូលឆ្នាំខ្មែរมันអាចផុសខុសពេលខុសវេលាបានទេមួយទៀតអ្នកនរធើផុសត្រូវទៅមើលម៉ោងទៀតថាតើមួយថ្ងៃមួយថ្ងៃ viewer របស់អ្នកនរធានច្រើននៅចន្លោះម៉ោងណានោះអ្នកនរធានផុសនៅម៉ោងនោះចាស់ទី3 design thumbnail ឲ្យបានល្អទី4មាន title ឲ្យបានល្អ ទី5គឺ content ល្អបាទនេះចំណុចទាំងអស់នេះឲ្យដែលធ្វើឲ្យអ្នកទាំងអស់គ្នាកាន់តែផលិត content ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែល្អឡើងល្អឡើង complex ធ្វើយ៉ាងណាអ្នកទាំងអស់គ្នាត្រូវតែស្រឡាញ់ content របស់អ្នកទាំងអស់គ្នាធ្វើយ៉ាងណាផលិតវីដេអូដើម្បីឲ្យមនុស្ស ជាคลิกទៅលើវីដេអូរបស់អ្នកទាំងអស់គ្នាចំណុចទី5ធំ complexe អ្នកទាំងអស់គ្នាត្រូវជ្រើសរើស niche niche គឺជាទេពកសលរបស់អ្នកទាំងអស់គ្នា niche គឺជាចំណុចពិសេសនៃ content វីដេអូរបស់អ្នកទាំងអស់គ្នាឧទាហរណ៍អ្នកទាំងអស់គ្នាបើកកាហ្វេមួយកន្លែងបើសិនជាអ្នកទាំងអស់គ្នារើសទីតាំងខកអ្នកទាំងអស់គ្នានឹងខាតបង់តែបើអ្នកទាំងអស់គ្នារើសទីតាំងត្រូវគុណភាពកាហ្វេល្អទៀតហាងរបស់អ្នកទាំងអស់គ្នាមានគេស្គាល់ស្រាប់ទៀតនោះអ្នកទាំងអស់គ្នាកាន់តែរីកចម្រើន niche ដូចគ្នា បាទសិនទីអ្នកនរនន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 ន ដែលដែលចូលចិត្តវីដេអូរបស់អ្នកនរនេះវីដេអូទី1ឬវីដេអូដែលផ្ទុះជាងគេដែលមាន viewer ច្រើនជាងគេអញ្ចឹងនៅពេលដែលអ្នកនរនេះផុសវីដេអូឧទាហរណ៍អ្នកនរនេះធ្វើពី game viewer suggest suggest ទៅកាន់ viewer របស់អ្នកនរនេះសិតតែអ្នកដែលចូលចិត្ត game នៅពេលដែលអ្នកនរនេះផ្លាស់ប្តូរទៅទីទៀតវិញគ្រាន់តែធ្វើអំពី lifestyle vlog របស់អ្នកនរនេះគ្រាន់តែ suggest ចេញទៅ viewer របស់អ្នកនរនេះអត់មានអ្នក click ហ្នឹងចន្លោះពេលហ្នឹងគឺធ្វើឲ្យ វីដេអូនៃវីដេអូរបស់អ្នកនរខ្ញុំធ្លាក់ហើយ subscribe ក៏ចាប់បានធ្លាក់ដែរដូច្នេះនេះជាចំណុចសំខាន់ដែលខ្ញុំចង់ឲ្យអ្នកនរខ្ញុំបើសិនជាអ្នកនរខ្ញុំរើសយក content ឬក៏ niche បែបណាអ្នកនរខ្ញុំសូមបន្តវាជារៀងរហូតតទៅសូមកុំផ្លាស់ប្ដូរហើយអ្នកនរខ្ញុំត្រូវចាំថាអ្វីដែលអ្នកនរខ្ញុំរើស niche ដែលអ្នកនរខ្ញុំរើស content ដែលអ្នកនរខ្ញុំរើសគឺជា content ដែលចាញ់ពីខ្លួនឯងចោទចិត្តជា content ដែលខ្លួនឯងស្រឡាញ់ជា content ដែលខ្លួនឯងគិតថា ផលិតហើយផលិតទៀតដោយមិនអស់មិនអស់យោបល់មិនអស់វីដេអូគឺថាអ្នកឃើញគឺចាញ់ជំនិចអ្នកឃើញគឺចាញ់ជំនិចអញ្ចឹងបានអ្នកនរគ្នាអាចក្រូវទៅមុខអ្នកនរគ្នានឹងមានវីដេអូ500ឬ1000វីដេអូនៅក្នុងរយៈពេល3ឆ្នាំឬ5ឆ្នាំទៅមុខទៀតពេលនោះឆាណែលរបស់អ្នកនរគ្នាកាន់តែធំ ចំណុចសំខាន់ៗមួយជាជាបណ្ដុំរបស់ខ្ញុំក៏ដូចជាសំណួររបស់ខ្ញុំតើចំណុចទាំងអស់ដែលខ្ញុំបានរៀបរាប់ពីលើមកអ្នកទាំងអស់គ្នាបានប្រើប្រាស់វាហើយឬនៅអ្នកទាំងអស់គ្នាទៅមើលឆាណែលរបស់អ្នកទាំងអស់គ្នាឡើងវិញហើយការសํารួលរាល់ចំណុចខ្វះខាតរបស់អ្នកទាំងអស់គ្នាឡើងវិញប្រសិនបបងប្អូនមានចម្ងល់អីផ្សេងៗអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំមានពេលខ្ញុំញ៉ាំកាហ្វេខ្ញុំបោកស្រ াই នៅចម្ងល់ទាំងអស់នោះជូនទៅដល់អ្នកទាំងគ្នាសម្រាប់បងប្អូនថ្មីថ្មីដែលអត់ទាន់ subscribe channel របស់ខ្ញុំស្ដាប់ហើយបើគិតថាមានប្រយោជន៍អាចចុច subscribe ចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីខ្ញុំបន្តទៀតចាំចាប់នៃវីដេអូនេះខ្ញុំបានដាក់វីដេអូ2គឺមួយជាវីដេអូដែលពេញនិយម ហើយជាវីដេអូដែលជួយនាំផ្លូវអ្នកនរគ្នាដើម្បីឲ្យអ្នកនរគ្នាអាចរកចំណូលពី YouTube បន្ថែមទៅលើអាជីវកម្មរបស់អ្នកនរគ្នាឬក៏ការងាររបស់អ្នកនរគ្នាសពថ្ងៃបន្ថែមទៀត YouTube គឺជាការងារក្រៅម៉ោង YouTube គឺជាការធ្វើដំណើរឲ្យវែងឆ្ងាយធ្វើ YouTube គឺកុំអាលរំពឹងទៅលើចំណូលខ្លាំងពេកគឺចំណាយពេលផលិតវីដេអូដែលខ្លួនស្រឡាញ់ដាក់ទៅក្នុង Channel របស់យើងហើយនៅមាន Playlist ដែលខ្ញុំបានរៀបរាប់ពីកន្លងមក តើការរលួយពី YouTube បែបណាអ្នកនរអាចចូលទៅមើល playlist នេះដែលខ្ញុំបានដាក់នៅទីនេះស្រាប់សម្រាប់ជួយនាំផ្លូវដល់អ្នកនរទាំងអស់គ្នាដែលជាពិសេសគឺអ្នកថ្មីថ្មីតែម្ដងបានអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ដើមរហូតដល់ទីបញ្ចប់ហើយសង្ឃឹមថាបន្ទាប់ពីវីដេអូខ្ញុំនេះទៅអ្នកនរពិតជាអាចធ្វើបានហើយពិតជាអាចទៅកែសម្រួលនៅ Channel របស់អ្នកនរទាំងអស់ទៀតបាន ហើយខ្ញុំគិតថាអ្នកអរគ្នាគឺជាមនុស្សដល់ប៊ិចកែហើយអស្ចារអាចធ្វើបានសុំកុំបារម្ភពីព្រោះ YouTube គឺជាការធ្វើដំណើរដល់វែងឆ្ងាយអរគុណអ្នកអរគ្នាយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីថ្មីបន្តទៀត